ករណីការស្លាប់របស់តារាស្រីល្បីឈ្មោះតេងម៉ូបានអូសបន្លាយដល់ថ្ងៃទី11ខែមីនាឆ្នាំ2022ស្របពេលរឿងនេះមិនទាន់បិទក្តីមួយរយភាគរយនៅឡើយទេដោយខាងមន្ត្រីប៉ូលីសកំពុងរកភស្តុតាងនិងដំណើររឿងក្តីជាបន្តទៀតយ៉ាងណាមិញរឿងរ៉ាវផ្ទុះកក្រើកនេះបានជំរុញឲ្យអ្នកតាមដានទាំងក្នុងប្រទេសនិងក្រៅប្រទេសពិតជាចង់ដឹងខ្លាំងណាស់ថាតើការស្លាប់តារាវ័យ 35 ឆ្នាំខាងលើជាករណីឃាតកម្មឬជាករណីឧបទ្ទហេតុក្រោយរកឃើញភស្តុតាងនិងសង្ស័យជាច្រើនករណីទន្ទឹមនឹងដំណើរការរឿងក្តីការរៀបចំពិធីបុណ្យសពរបស់នាងក៏បានរៀបចំឡើងយ៉ាងស្រស់ស្អាតតាមអ្វីដែលតារាស្រីរូបនេះធ្លាប់បង្ហើយប្រាប់ថាចង់ឲ្យគ្រប់គ្នាចងចាំតែភាពស្រស់ស្អាតរបស់នាងប៉ុន្តែផ្ទុយទៅវិញមហាជនបានត្រឹមស្រណោះមិនគួរនាងឃ្លាតទៅទាំងសភាពបែបនេះសោះ សូមបញ្ជាក់ថាបុណ្យសពតារាស្រីតេងម៉ូប្រារព្ធឡើងនៅថ្ងៃទី11ខែមីនានេះប៉ុន្តែពិធីធ្វើឡើងដោយគ្មានសពតេងម៉ូឡើយដោយសពរក្សានៅមន្ទីរពេទ្យរហូតដល់ថ្ងៃទី14ខែមីនាទើបបញ្ជូនទៅបូជាគូបញ្ជាក់ផងដែរថាសាកសពតារាស្រីតេងម៉ូបានរកឃើញនៅថ្ងៃទី26ខែកុម្ភៈក្រោយធ្លាក់ទឹកបាត់ខ្លួននៅយប់ថ្ងៃទី24ខែកុម្ភៈដោយចំណាយពេលរុករកយ៉ាងស្វិតស្វាញជាង35ម៉ោង។